បាទសូមស្វាគមន៍មកកាន់ Channel របស់ធីរដ្ឋាបាទថ្ងៃនេះខ្ញុំបាទមានកម្មវិធីមួយដែលវាគ្រាន់តែអាននៅព័ត៌មានក៏យើងទទួលបាននៅទឹកប្រាក់ដែរបាទនិយាយទៅកម្មវិធីនេះគឺវាស្តៀងទៅនឹងកម្មវិធីថ្នោតខ្មែរបាទតែក៏បើថាកម្មវិធីនេះគឺវាមិនមែនជាកម្មវិធីរបស់ខ្មែរទេបាទគឺជាកម្មវិធីរបស់បរទេសបាទហើយកម្មវិធីនេះក៏វាមិន support នៅក្នុងប្រទេសកម្ពុជាយើងដែរបាទបងប្អូនចូលទៅ download នៅក្នុង Play Store គឺបងប្អូនមិនអាចទៅ download បានទេនោះទេបាទអញ្ចឹងបងប្អូនមានតែទៅ down នៅក្នុង Google Chrome បាទអញ្ចឹងមុនទៅដល់ការ download និងរបៀបនៃការចុះឈ្មោះនិងរបៀបនៃការលេងអញ្ចឹងខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាជួយចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយផងបងប្អូនទាំងអស់គ្នាបន្តមកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗរាល់ការខ្ញុំបាទអាប់ឡូតទៅដល់បងប្អូនមុនគេណាបាទនេះគឺជាទម្រង់នៃការនេះគឺជាការបង្ហាញរបស់ខ្ញុំគឺការចុះឈ្មោះដំបូងបាទចំពោះបងប្អូនណាគាត់ចុះឈ្មោះដំបូងនៅជាមួយនៅលេខកូដរបស់ខ្ញុំដែលខ្ញុំបានបង្ហាញនៅខាងលើវីដេអូហ្នឹងបងប្អូននឹងទទួលបាន4-8,000 coin បាទអញ្ចឹងបងប្អូនទទួលបាន 8,000 coin បាទនៅពេលដែលបងប្អូនណែនាំនៅសមាជិកម្នាក់ដែរគឺបងប្អូនទទួលបាននៅ 8,000 coin ទៀតបាទក្នុងម្នាក់បាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរអញ្ចឹងយើងធ្វើការរបៀបនៃការ download យកហើយនឹងការតម្លើងទាំងអស់គ្នាបាទអញ្ចឹងបងប្អូនត្រូវចូលទៅកាន់ Google Chrome បាទចំពោះខ្ញុំប្រើ Chrome បាទបន្ទាប់មកបងប្អូននេះបាទខ្ញុំសូមយកពីដើមមកបងប្អូនវាយពាក្យមកថានេះ Cashzine នឹងមកបាទបងប្អូនវាយពាក្យ Cashzine នឹងមកបងប្អូននឹងឃើញទម្រង់បែបនេះបាទឃើញ website មួយ ABK Fake បាទបងប្អូនឃើញ ABK Fake នឹងមកបងប្អូនចុចលើនេះចុចលើហើយតែង website នេះមកបាទនៅពេលដែលបងប្អូនចុចនៅលើ website ហ្នឹងគឺវានឹងនាំបងប្អូននៅចេញនៅទម្រង់បែបនេះបាទអញ្ចឹងនៅចេញនៅទម្រង់បែបនេះអញ្ចឹងបងប្អូនចុចលើពាក្យថា download APK មកណាបងប្អូនអរគ្នាបាទចុចលើ download APK មកបងប្អូនធ្វើការរងចាំបន្តិចណាបាទអញ្ចឹងបងប្អូនធ្វើការចុចលើពាក្យថា download បាទឬក៏ OK ណាបងប្អូនទាំងអស់គ្នាតំណឹងវាមានការខុសគ្នាបន្តិចបន្តួចណាឬក៏បងប្អូនចុចលើពាក្យ OK ឬក៏ការ download ណាតែនេះខ្ញុំមិនបាច់ download ទេដោយសារតែខ្ញុំបាន download រួចរាល់ហើយបានណាខ្ញុំនេះគ្រាន់តែជាការបង្ហាញរបស់ខ្ញុំបាទនោះទេអញ្ចឹងនៅពេលដែល download អីហើយចុច download ហើយបងប្អូនកន្លែងមកមើលខាងនេះបាទកន្លែងព្រួយនេះបាទកន្លែងព្រួយឬក៏ត្រេ3ណាកន្លែងហ្នឹងណាបងប្អូនអរគ្នាបាទបន្ទាប់មកបងប្អូនរើកន្លែងពាក្យថា download មកបាទនេះគឺជា file ដែលខ្ញុំបាន download គឺខ្ញុំបានដំឡើងរួច download រួចរាល់ហើយបាទបន្ទាប់មកបងប្អូនចុចលើទាំងមកបាទចុចពីលើ hack ពីលើវាមកបាទអញ្ចឹងវានឹងឲ្យយើង install បាទវានឹងឲ្យ install ឬក៏ដំឡើងណាអញ្ចឹងបងប្អូនធ្វើការ install ឬដំឡើងមកបាទបន្ទាប់មកវានឹង load ចេញពាក្យថា clear ឬក៏ add ឬក៏ open បាទចេញពាក្យ done ឬក៏ open បាទវាមានខុសគ្នាតិចតួចណាហ្នឹងអញ្ចឹងដោយសារតែខ្ញុំបាន install រួចរាល់ហើយអញ្ចឹងខ្ញុំនឹងនាំបងប្អូនទៅកាន់នៅកម្មវិធី app នេះតែម្ដងបាទគឺចូលម្ដងនេះគឺក្នុង app នេះនៅក្នុង home app នេះគឺយើងវាមានចូលម្ដងគឺវាមានទម្រង់នៅបែបនេះបាទអញ្ចឹងនៅពេលដែលចេញនៅទម្រង់បែបនេះគឺយើងពុំតាន់អាចរកលុយជាមួយនឹង app នេះបាននោះទេបាទគឺយើងពុំមាននៅគណនីពិតប្រាកដជាមួយនឹង app នោះទេអញ្ចឹងបងប្អូនត្រូវតែធ្វើការចុះឈ្មោះជាមួយនឹង app ហ្នឹងបាទអញ្ចឹងបងប្អូនត្រូវកលេចមកមើលនេះខាងក្រោមនេះរូបមនុស្សនេះពាក្យថា me ឬក៏ខ្ញុំបាទបងប្អូនអរគ្នាបាទចុចលើ me ហ្នឹងមកបាទបន្ទាប់មកបងប្អូននឹងឃើញនេះទាំងនេះបាទ login ណាបងប្អូនអរគ្នាបាទបងប្អូននឹងឃើញ login បាទអញ្ចឹងបងប្អូនចុចលើពាក្យថា login មកដល់ត្រង់នេះគឺគេណែនាំឲ្យយើងចុះឈ្មោះជាមួយ Gmail account ឬក៏ជាមួយ Facebook ណាបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំសូមរីកមិនទៅដល់បងប្អូនទាំងអស់គ្នាអាចចុះឈ្មោះជាមួយនឹង Facebook ក៏បានដែរគឺវាមានភាពងាយស្រួលជាងការដាក់ email ណាបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំសូមដាក់ connect ជាមួយ Facebook បាទដោយសារតែខ្ញុំមាន connect មួយសារហើយអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញទៅដល់បងប្អូនណាបាទ
ខ្ញុំសូមចុចមួយ connect ជាមួយ Facebook អូខេចឹងដោយសារតែខ្ញុំ connect ហើយគឺវាបាទចឹងខ្ញុំសុំលុកអាវមកវិញបាទខ្ញុំសុំលុកអាវគឺពេលដែលខ្ញុំ sign in រួចរាល់ចឹងធ្លាប់ sign in ចឹងវាអត់មានចេញនៅការកន្លែងដូរប្រទេសទេចឹងខ្ញុំសូមដាក់ Gmail ណាដើម្បីឲ្យបងប្អូនឃើញនៅការដូរប្រទេសណាបាទចឹងនៅពេលដែលបងប្អូនបាន log in ជាមួយ Facebook ណាបងប្អូនអរគ្នានេះគឺជាការបង្ហាញរបស់ខ្ញុំដែលខ្ញុំបានដាក់បង្ហាញជាមួយនឹង Gmail ចឹងការ connect ជាមួយ Facebook គឺវាចេញតែនេះគឺ Facebook របស់យើងហើយបាទហើយដូចខ្ញុំបាននិយាយពីដើមចឹង បងប្អូនអរគ្នាគឺកម្មវិធីនេះគឺវាមិន support ជាមួយនៅប្រទេសកម្ពុជាយើងនោះទេចឹងខ្ញុំសូម recommend ឲ្យបងប្អូនទៅកាន់ទៅដូរនៅប្រទេសបាទទៅដូរប្រទេសបាទចឹងបងប្អូនធ្វើចុចលើកម្មវិធី Cambodia ហ្នឹងមកបាទបន្ទាប់មកបងប្អូន scroll វាមកបន្តិចមកបងប្អូនត្រូវតែទៅរកពាក្យថា United States បាទ United States បាទនេះបងប្អូនអរគ្នាបាទយើងទៅយកនៅប្រទេសអាមេរិកណាបាទយើងថេកលើវាមកបន្ទាប់មកបងប្អូនចុចលើត្រង់នេះបាទអូខេបន្ទាប់មកចុចលើត្រង់នេះទៀតចុចលើត្រង់នេះទៀតបន្ទាប់មកចុចលើពាក្យថាអូខេបន្ទាប់មកវានឹងចេញនៅទម្រង់បែបនេះណាបងប្អូនអរគ្នាបាទនៅពេលដែលយើងបានចុចលើអូខេហ្នឹងហើយគឺវានឹងចេញនៅទម្រង់បែបនេះឲ្យបងប្អូនបាទនៅពេលដែលបងប្អូនចូលមកដល់ភ្លាមអញ្ចឹងគឺបងប្អូនពុំតាន់បាននៅ 8000 coin ហ្នឹងទេបាទតើធ្វើដូចម្តេចទើបយើងទទួលបាននៅ 8000 coin ហ្នឹងទៀតបាទអូខេចឹងបងប្អូនកលេចមើលខាងនេះបាទនេះកន្លែងរូបសម្រាប់ច្បត់នេះបាទកន្លែងបងប្អូននេះបាទបងប្អូនឃើញហើយត្រង់នេះចឹងបងប្អូនចុចលើត្រង់នេះមកបាទបន្ទាប់មកវានឹងធ្វើឲ្យយើងដាក់នៅកូដបាទចឹងទៅនេះគឺខ្ញុំបានដាក់កូដរួចរាល់ហើយនៅពេលដែលបងប្អូនពុំតាន់បានដាក់កូដគឺវាចេញនៅកន្លោនឲ្យយើងដាក់នៅលេខកូដណាបងប្អូនអរគ្នាបាទចឹងបងប្អូនអាចដាក់នៅលេខកូដរបស់ខ្ញុំមកបាទ075844ហ្នឹងបាទបន្ទាប់មកបងប្អូននឹងឃើញពាក្យថា submit នៅខាងក្រោមបាទបន្ទាប់មកបងប្អូនធ្វើការតាមចុចទៅតាមការណែនាំរបស់វាមកបងប្អូននឹងទទួលបាននៅ8000 coin ភ្លាមតែម្ដងបាទហើយមួយទៀតរបៀបនៃការរក coin ប្រចាំថ្ងៃបាទរបៀបនៃការរក coin ប្រចាំថ្ងៃគឺយើងចូលមកកាន់ app home របស់យើងវិញមកបាទនេះគឺជាការអានព័ត៌មានឬមើលនៅឯកសារផ្សេងដែលពាក់ព័ន្ធជាមួយទៅនឹង app ហ្នឹងបាទអញ្ចឹងបងប្អូនធ្វើការចុចលើ app នេះមកដូចថាខ្ញុំសុំមើលសัตว์នេះបាទអញ្ចឹងបងប្អូនគាត់តែមើលចុចមកថាច់លើមួយហើយបងប្អូនគាត់តែ scroll ឡើងលើបន្តិចឬក៏ scroll ចុះក្រោមដើម្បីឲ្យវា coin នេះអានីតិ coin នេះវាដើរណាបើសិនជាបងប្អូនចូលមកបងប្អូនគាត់តែចុចហើយបងប្អូនមិនធ្វើការ scroll ឡើងលើឬក៏ចុះក្រោមទេគឺវានឹងបង្ហាញឲ្យបងប្អូនត្រូវការ scroll ចុះក្រោមដើម្បីអានព័ត៌មានដូច្នោះទេនីតិនេះគឺវាមិនដើរនោះទេបាទគឺវានៅ stop ស្ងៀមតែម្ដងចាំបងប្អូនគាត់តែអស់ទៅអស់មកទៅណាបងប្អូនមើលព័ត៌មានប្រចាំថ្ងៃរបស់ប្រទេសបាទគឺវាងាយមែនតើបាទវាស្រួលងាយស្រួលក្នុងការលេងមែនតើបាទបងប្អូនឃើញគឺខ្ញុំទទួលបាន50 សេនទៀតហើយបាទ50កាក់50 coin អញ្ចឹងយើងចង់លេងទៀតយើងគាត់មើលហើយអស់ឡើងលើចុះក្រោមទៀតមកវាងាយមែនតើយើងមិនពិបាកទៅចុច2 3ដងនោះទេបាទយើងចុចតែម្ដងយើងគាត់អស់ទៅអស់មកដើម្បីឲ្យនាទីហ្នឹងវាលោតណាឲ្យវាដឹងថាយើងមានសកម្មភាពជាមួយនឹង app ហ្នឹងបាទអញ្ចឹងខ្ញុំសូមទៅដល់បងប្អូនបន្តិចណាបងប្អូនកុំភ្លេចជួយចុច Subscribe បន្តមកដាក់រូបបណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធជាមួយនឹងគន្លឹះរកលុយតាមប្រព័ន្ធអនឡាញឬក៏គន្លឹះនៃការកាត់តវីដេអូឬក៏ពាក់ព័ន្ធជាមួយនឹងកម្មវិធីផ្សេងទៀតណាបងប្អូនអរគ្នាបាទអញ្ចឹងខ្ញុំសូមចូលមកកាន់ channel ចូលមកកាន់កន្លែងទម្រង់ដើមរបស់យើងវិញបាទគឺកន្លែងមីបាទទៅនេះគឺខ្ញុំបាន200ទៀតហើយបាទអញ្ចឹងខ្ញុំនឹងប្រាប់ទៅនេះគឺជាការដកលុយបាទកន្លែងនេះបាទកន្លែងការដកលុយបាទគឺយើងដកលុយតាមរយៈគណនី PayPal បងប្អូនទាំងគ្នាបាទបាទទៅនេះគឺយើងអាចដកបានចាប់ពី$5ឡើងទៅណាបងប្អូនទាំងអស់គ្នាបាទគឺវាមាន
យើងមាន$5គឺយើងអាចដកបានហើយបាទ$5 $10ទៅ$50បងប្អូនអ្នកគ្នាបាទអញ្ចឹងនៅពេលដែលខ្ញុំបានគ្រប់គ្រាន់ខ្ញុំបាទនឹងធ្វើការអាប់ឡូតនឹងធ្វើវីដេអូបង្ហាញទៅដល់បងប្អូនបានឃើញទាំងអស់គ្នាបាទនៅពេលដែលខ្ញុំបានដកលុយណាបាទអញ្ចឹងវាដូចជាអស់ហើយបាទក្នុងវីដេអូរបស់ខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងទេហើយក៏យូរណាស់ដែរបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយណាបងប្អូនទាំងអស់គ្នាបាទហើយកុំភ្លេចជួយចុច Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយផងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតណាបាយបាយ